រដ្ឋបាលកោទឹកស្អាតអក្សជួននឹងដៃគូអភិវឌ្ឍជាចលករជំរុញវិស័យទឹកស្អាតកម្ពុជាឲ្យឈានទៅមុខ នៅក្នុងសន្និបាតលើកទី12របស់សមាគមអ្នកផ្គត់ផ្គង់ទឹកស្អាតនៅកម្ពុជាឯកឧត្តមហែមវណ្ឌីរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មប៊ិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍បានថ្លែងអំពីទួលេតិសំខាន់នៃកិច្ចសហប្រតិបត្តិការរវាងរដ្ឋកោទឹកសាធារណៈប្រតិបត្តិករទឹកស្អាតឯកជនដៃគូអភិវឌ្ឍន៍និងក្រសួងស្ថាប័នពាក់ព័ន្ធជាចលករក្នុងការជំរុញវិស័យទឹកស្អាតរបស់កម្ពុជាឲ្យឈានទៅមុខកាន់តែលឿនខណៈវិស័យនេះកំពុងតែមានសន្ទុះ អយុដមរដ្ឋមន្ត្រីបានមានប្រសាសន៍ថាការធានាលັດធិបតេយ្យទទួលបានទឹកស្អាតប្រើប្រាស់មានសារៈសំខាន់ណាស់សម្រាប់ការពៀសុខុមាលភាពសាធារណៈនិងតក្កាញការវិនិយោគនានាទាំងក្នុងស្រុកនិងអន្តរជាតិដែលជាកត្តាសំខាន់សម្រាប់លឿកម្ពុជាការអភិវឌ្ឍសង្គមសេដ្ឋកិច្ចរបស់កម្ពុជា ឯកឧត្តមអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាចស្ទីនវ៉ៃអែនដែលបានចូលរួមក្នុងសន្និបាតនោះដែរបានលើកឡើងថាអូស្ត្រាលីបានសហការជាដៃគូជាមួយប្រទេសកម្ពុជាអស់រយៈពេល71ទសវត្សរ៍មកហើយដើម្បីគាំទ្រប្រជាជនកម្ពុជាជាមួយលានអ្នកនៅតាមតំបន់ជនបទឲ្យទទួលបានទឹកស្អាតប្រប្រើប្រាស់ ឯកឧត្តមអគ្គរដ្ឋទូតក៏បានលើកឡើងភាពជាដៃគូយុវអង្វែងរបស់កម្ពុជាជាមួយនឹងកម្ពុជាលើការអភិវឌ្ឍវិស័យទឹកស្អាតដោយផ្អែកលើជំនឿរួមមួយថាការទទួលបានទឹកស្អាតគឺជាកត្តាចម្រុញដ៏សំខាន់ក្នុងការអភិវឌ្ឍប្រកបដោយចីរភាពដោយបានរួមចំណែកយ៉ាងសំខាន់ដល់អូស្ត្រាលីតាមរយៈកម្មវិធីអភិវឌ្ឍសេដ្ឋកិច្ចរបស់ខ្លួនគឺកម្មវិធីភាពជាដៃគូកម្ពុជាអូស្ត្រាលីសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចប្រកបដោយភាពធន់ខ្វ្រិត សូមបញ្ជាក់ផងដែរថាសមាគមអ្នកប្រកួតប្រកុងទឹកស្អាតកម្ពុជាគឺជាសមាគមអាជីវក្រមមិនស្វែងរកប្រាក់ចំណេញជាឯកជនសម្រាប់ការប្រកួតប្រកុងទឹកស្អាតនៅក្នុងប្រទេសកម្ពុជាដែលលើកគំពោះកិច្ចសហការការរៀនសូត្រនិងការផ្លាស់ប្តូរជំនេះដឹងក្នុងចំណោមភ្នាក់ងារពីប្រព័ន្ធជាតិនិងអន្តរជាតិសមាគមមានសមាជិកដែលជាប្រតិបត្តិករទឹកស្អាតឯកជនចំនួន281មកពី23ខេត្ត នឹងសមាជិក37ទៀតជាក្រុមហ៊ុននឹងស្ថាប័នហិរញ្ញវត្ថុតេតតោងតនឹងវិស័យទឹកស្អាត។